ពលទីនឈឺសាច់ប៉ូណាសាលែនស្គីក៏ឈឺសាច់ប៉ុណ្ណឹងទៅវិញដែររុស្ស៊ីបានវាប្រហារឲ្យរបោកទីក្រុងវិញកราวអ៊ុយក្រែនបញ្ជាដ្រូនទាំងវងមកវាប្រហារត្រង់ព្រៃធំមិនធ្លាប់មានលើទឹកដីរុស្ស៊ីរហូតឆែកអាកាសយានដ្ឋានមួយតែម្ដងយោងតាមភ្នាក់ងារសារព័ត៌មានរយទើបានចុះផ្សាយថារុស្ស៊ីបានប្រាដ្រូនផងនិងមីស៊ីលផងមកវាប្រហារលើទីក្រុងគៀវនាវេលាទីភ្លឺឈានចូលថ្ងៃពុធនេះហើយគេបានលឺសំឡេងផ្ទុះដល់ខ្លាំងនិងមានផ្សែងហុយត្រឡោមពេញអាកាសយានដ្ឋាន លោក Klitschko បានបញ្ជាក់ថានៅក្នុងការវាប្រហារនេះមានមនុស្ស២នាក់បានស្លាប់និងមានម្នាក់ផ្សេងទៀតបានរងរបួសដោយសារតែអំបាញ់កញ្ចោ រាជអរដ្ឋបាលយោធាប្រចាំទីក្រុងគៀវបានអះអាងថាតបអាកាសអ៊ុយក្រែនកំទេចមីស៊ីលនិងដ្រូនរបស់រុស្ស៊ីវិញបានជាង20គ្រាប់ឯណោះរុស្ស៊ីក៏បានសងសឹកវិញយ៉ាងតានចិត្តបែបនេះក្រោយវិមានក្រំឡាងបានលើកឡើងថាអ៊ុយក្រែនបានប្រើដ្រូនវាយប្រហារមកលើដំបន់ចំនួន6របស់រុស្ស៊ីនៅក្នុងនោះរបាយការណ៍ការវាយប្រហារលើអាកាសយានដ្ឋាននៅក្នុងទីក្រុងស្កូវដែលនៅចិត្តព្រំដែនឡេតូញីនិងអេស្តូនីបណ្ដាលឲ្យយន្តហោះយោធាដែលប្រើសម្រាប់ដឹកជញ្ជូនបានខូចខាតអស់ចំនួន2គ្រាប់ នឹងផងដែរប៉ុន្តែយោធារុស្ស៊ីបាញ់កំទេចរថរបស់អ៊ុយក្រែនបាន3គ្រឿងនៅលើតំបន់វ្រីយែននិងមួយគ្រឿងផ្សេងទៀតនៅលើតំបន់អូយែលវិញផងដែរដោយឡែកកັບយុបថ្ងៃអង់គ្លេសយោធារុស្ស៊ីក៏បានអះអាងថាកំទេចទូកលបឿនចំនួន4គ្រឿងដែលដឹកទាហានអ៊ុយក្រែនសរុបប្រហែលជា50នាក់នៅសមុទ្រខ្មៅផងដែរ